ថ្ងៃនេះតែងខ្លួនដូចទេវតាមែនកាត់សក់ការចូលស៊ីធៀនថ្ងៃនេះតែងខ្លួនរបៀបទេវតាមែនកាត់សក់ការចូលស៊ីធៀនរាល់អាទិត្យស្លៀកខោថ្ងៃនេះស្លៀកក្បិនឲ្យផ្លែកម្ដងសិនញាតទាំងប្រុសស្រីបច្ចឹងនគរពញាតសន្តានឲ្យក្រែងមៀតខកកៃខានជាពាកពេចនៅសំដីតែងាកក្រោយក៏សូមអញ្ជើញស្រីឡៃយ៉ៃយើងត្រូវសោកគ្រប់ទុកវិចារអតិតតៃនេះបានជប់គ្នាពុំងាជារូបរាងល្អចាបាទស្លៀកក្បិនមុំជាងសពុតមុំជាងចាដកតែឆ្នុកចាញ់ហ្នឹងតលាយលវឹងនេះគេនិយាយគាត់ថាស្លៀកក្បិនវាស្រួលជាងស្រួលជាងហ៎ចាអញ្ចឹងស្លៀករងាយយើអីគោរត់តែដកអីដកស្រួលមែនលោកបងម៉ាញជាងអីបើអាយ៉ាឯស្លៀកតែឲ្យវាចាស់ឥឡូវបើក្មេងហ៎នេះរូបរាងនឹងស្អាតណាណាអើយលោកអាយលោកនឹងស្អាតអីទេចាស់ហើយហាចាស់ចាស់ណ៎ឯងថានឹងមិនល្អអីទេណ៎ឯងថាខ្លួននេះនឹងអីចាស់បងសូមជម្រាបប្រសាខ្ញុំអីណែក៏មិនតមអីក្មេងក៏ដោយយាយចាស់ក៏ដោយឲ្យទៅជួបចង់ទៅឆៃអេឆៃមើលបាយមើលហាំប៊ឺហ្គឺហើយចង់សួយហីឥឡូវក្មេងៗហ្នឹងវាចូលចិត្តនិយាយស៊ីអារម្មណ៍ហ្នឹងហើយស៊ីអារម្មណ៍អូចុះបើលោកសង់ឆានអារម្មណ៍ហ៎ណែអត់ដឹងនរកប្រែទេឮស្អីមួយម៉ាត់មិនបានយកមកនិយាយលោកប្រមាញ់ស្អប់ហ៎កំលែងសាច់គេនាងកំឡោះប្របបងកំចង់ប៉ាំងពលស្រីអើយកំលែងសាច់គេនាងកំឡោះប្របបងកំចង់ប៉ាក់ពលស្រីថ្ងៃនឹងស្លៀកពាំងឲ្យល្អប្របីមិនក៏ប្រថ្លៃធ្វើអលែងអឡោស្លៀកក្បិនមករំឌីជេដូចឈួតចឹងពាំងសំដីអីប្រងបងសំដីមួយម៉ាត់សុទ្ធតែកុហកធ្វើរឹកអលេងអឡបីឲ្យបងដូចជាកូននៃក្មេងចាស់ហើយមិនព្រមចាស់មកចង់លូកលោនិយាយលេងអើអ្នកឯងក៏មិនក្មេងអ្នកឯងអួតតែខ្លួននៃចាស់តែឥឡូវបានជួបខ្ញុំប្រដាប់ប្រដៅខ្ញុំប្រើរហ័សប្រដាប់ស្អីចេះកុំថាប៉ុណ្ណឹងឲ្យចាស់ខ្ញុំធ្លាប់ជួបចាស់ជាងនឹងទៀតខាងនេះមិនដឹងអីកោតតែប្រពោះមិនចេះខ្មាស់ញៀតឲ្យចាស់ជាងឯអ្នកទៅទៀតទីនៅក្នុងឆ្លៀតទទួលទានបានណែឆ្លើយអើឆ្លើយតើទទួលទាននោះគឺអ្វីសូមបងរៀបរាប់កុំឲ្យវៃស្មានខ្ញុំទទួលលៃទានបានក្បែរបេនឡានចាស់ជាងទៅទីពលពាក
មិនបានការកុំយកពាក្យនឹងឯងមកឆ្លាស់ឆ្លៀតខ្ញុំជម្រាបសិនឲ្យដានញាតចាស់ជាងទៅទៀតទទួលទានបានតែសុំសួយបងប្រកាសថាទទួលទាននោះសុំឲ្យបោះប្រានថាទទួលទាននេះក្បែរបែនឡានតើប្រុសចង់ទទួលលីទានអ្វីហើយចឹងបានខ្ញុំមិនសុំមកជម្រាបមែនទទួលលីទានចំណៃសុំជម្រាបទទួលទានស្អីស្រីណាឯងដឹងទេចាស់បុរាណថៃមិនសូវមានជូននីជីវៈអឺជូននីជីវៈជូននីជីវៈមានតដាក់សិតតក្លែមអញ្ញៃចានបងសូមជម្រាបសន្តានតើចាស់នឹងគឺចាស់អ្វីអើចាស់អីចាស់ពីដើមចូលចិត្តតើថ្នោតជូពពុះកៃយូវិចាស់ពីគល់ពីដើមពីចុងមកធ្លាក់ដល់ដៃអូខ្ញុំស្អប់ហើយញុកច្បើងពីលើសុយមយអាចាស់ថ្នោតជូហ្នឹងអញ្ចឹងណាចាស់កាន់តែគេឲ្យមេខ្លាំងអាហ្នឹងឆ្ងាញ់អូទទួលទៀតណោតជូទេអូណោតជូហេអូយបងឯងបែចូលចិត្តថ្នោតជូខ្លែមកទេសឡងហើយខ្ញុំទៅណាមកណាលក់តាមកំពង់ណោតជូអូបងឯងធ្លាប់លក់ណោតជូហ៎បាទអាមានតែមកកំពង់ទេញុកសកៃថ្នោតពីលើហើយដាក់តយជាប់មាត់កំពង់ពីរហ្នឹងញុកសកៃថ្នោតពីលើមានតយ2តយ2អា1 100អាធំមក200បើតានេះកំពង់វែងកំពង់វែងអញ្ចឹងតែជួងកាលគេអត់វល់តយគេវល់អីលេងគេចោះអាបាតក្រមហត់មកអីចោះហត់អីក៏មើលដងមើលថ្នោតមកទេខ្លាចវាដោយពពុះអូខ្លាចដោយពពុះនៅខាងលើអូពពុះនៅខាងលើហ៎បាទនឹងហើយល្អណាស់ល្អណាស់បងឯងប្រកាយច្រៀងហ៎នោមខ្ញុំពីក្មេងតាបេកុវិញអាយ៉ៃអូយខ្ញុំពីក្មេងខ្ញុំដើរតាមតាបេកុមើលទៅធ្វើដំណើរតាបេកុទេមើលតាបេកុស្មាននៅណៅគាត់ចេះទៅចឹងរហូតដល់លោកហើយបើបាត់ជើងហើយច្រៀងធ្វើជើងចឹងផងច្រៀងធ្វើជើងហ្នឹងហើយច្រៀងធ្វើជើងចឹងផងបើអត់ធ្វើជើងចឹងរឿងបើបាត់ជើងធំអត់មានអង្គុយដែរចឹងនៅចឹងអាមិនក៏អត់អង្គុយចង់អង្គុយអត់ខាន់អង្គុយបាត់ជើងជើងគាត់ចឹងហើយអត់តាពេកុបើថាច្រៀងតាមគាត់ទៅសុំសុំទោសបងប្អូនទាំងអស់14លានអ្នកជៀងហ្នឹងអញ្ចឹងហ៎មែនខ្ញុំច្រៀងខ្លួនខ្ញុំមែនណាតាពេកុច្រៀងហ្មងអូបងឯងធ្លាប់ស្ដាប់គាត់ច្រៀងពីទូចហ៎ចុះគាត់ទៀបអញ្ចឹងគេដាក់មីក្រូទាល់តែប្រទៀងមកអញ្ចឹងណាអូទៀងអូយឆោអញ្ចឹងរហូតដល់លោកសោមាលោកប្រមាណដែរទឹករហាំងគាត់តែនេះចាញ់ហ៎អាហ្នឹងអើយអារហាំងតាំងសេរស័យខ្ញុំអោនដកខ្ញីមន់ចកដាត់លេអាគាត់ច្រៀងយ៉ាងម៉ែនណាច្រៀងយ៉ាងម៉ែនអីខ្ញុំមើលខ្ញុំសួរគាត់ខ្ញុំទៅដកផលិតឆ្លើងចោកដាត់ជាង120និយាយស្អីនិយាយឲ្យទៅអីក៏ចាំមិនចាំម៉េះអត់ទេគាត់ច្រៀងយ៉ាងម៉ែនឥឡូវបើមិនជឿសួរតាចាស់ចាស់នោះតាខាន់នៃគាត់នៅរស់ទេខាន់ស្គរដៃឲ្យតែប្រកាសឲ្យតែប្រកាសកុំបំភ្លៃអូខ្ញុំមិនចេះថានេះអញ្ចឹងទេអុយគាត់ទៅណាក៏គាត់ចុះគាត់ពិការអញ្ចឹងគេអត់ប្រកាន់គាត់ទេអូអញ្ចឹងហ៎គាត់ពិការហើយគាត់ចេះច្រៀងអាយ៉ាហើយគាត់មានប្រពន្ធទេបងមានអូចុះបើជើងគាត់អញ្ចឹងគេមានប្រពន្ធណាមានប្រពន្ធអូខឹងណាខឹងមិនបើថាឆ្លោះប្រពន្ធវិញមើលទៅឃើញខ្លាំងណាខ្លាំងហ្មងតែប្រពន្ធច្រានដួលបើយើងស្ដាប់ពីក្រៅផ្ទះទៅខ្លាំងហ្មងចិត្តទៅវាយប្រពន្ធតាមប៉ិតប្រពន្ធវាយអូអាណិតគាត់ហ្នឹងអាហ្នឹងចូលដល់រឿងអាដែងរឿងអីមកគូហ្នឹងគេការហើយគេបែកគ្នាអូបែកគ្នា
ដល់នេះទៅអាមិត្តភក្តិគេសួរម៉េចតាឮថាប្រពន្ធឯងហ្នឹងម៉េចដូចថាកាចណាស់នោះម៉េចអាអាណាចេះដើរផ្សាយងាប់ហើយពុនអញខ្ញុំប្រាប់ទៅបើអញនៅផ្ទះវិញសឹកក្រាបក្បាលដល់អត់អូខ្លាចប្តីណោះដល់ទៅពេលនេះហើយមានពួកម៉ាក់នឹងគេតកោះទ្វាមិននៅផ្ទះអត់អនុវិឆ្លើយចូលមកទ្វាអត់បាត់ទេទៅដល់ឃើញប្រពន្ធវាក្រាបក្បាលដល់អត់មែនមែនហ្នឹងហើយក្រាបអញ្ចឹងតាមពិតវាខ្លាចប្រពន្ធវានៅក្រោមក្រែអញ្ចឹងប្រពន្ធកាន់បោសឲ្យចេញមកអាងវាយដល់ឃើញប្រពន្ធក្រាបក្បាលដល់អត់ទេតែបកែតែតាមប៉ិតអានឹងអំពើហឹង្សានឹងយើងចាដូចអីពូមួយនៅក្បែរផ្ទះខ្ញុំហ៎អាណត់គាត់ហ៎បងអើយឲ្យតែយើងចង់ដើរពីខេត្តមួយទៅខេត្តគាត់សុំតាដៃសាសុំតាដៃសាជីឡានទៅជាមួយយើងហ៎ហើយពួកម៉ាថាអញកោតតែឯងមកជីវិតហ្នឹងហើយអត់មានឡាននេះអីអត់មានឡាននេះអីថាអត់ទេអូអត់មានឡានមែនអីអត់ទេឥឡូវបើអត់មែនឯងសួរតែមានឡានអត់ថាអត់ទេស្រាប់ពួកម៉ាវ៉ាទៅមានអីបុកគេម៉ាំងវាវ៉ាទៅបុកឡានគេណោះអាពួកម៉ាណោះសួរថាមានឡានអត់អាគេវ៉ាអូអាហ្នឹងឡានចកោតស្ដាំឡានចកោតស្ដាំហ្នឹងហើយនោះអាណិតគ្នាបើសិនជាមានឡានទៅមិនដឹងជាសុបាយយ៉ាងណាឯណាកណិតគ្នាឥឡូវគេលក់ស្រែលក់អីគេបានឡានជីហើយអញ្ចឹងហ្នឹងហើយទិញមេគោទិញអីណោះអូគេចំអូយគេទៅរកស៊ីចំសัตว์ចំអីមានប្រយោជន៍ណាបងហ្នឹងហើយចាបងឯងទិញកដោចំមើកដោនឹងស៊ីអីណោះកដោស៊ីកដោស៊ីស្រូវស៊ីស្រូវអង្កើតទេកដោរឿងស៊ីស្រូវហ្នឹងខ្ញុំចង់និយាយឯងកដោឲ្យកដាឆ្លោះគ្នាអ្ហាមិនបាកដោកដាឆ្លោះគ្នាអូឆ្លោះគ្នាម្បាក់ណាអ្ហាមិនបាកឆ្លោះគ្នាអាកដានោះវាយកស្រូវយកទៅចូលវាធ្វើពូនដបោកអីដាក់ហ្នឹងហើយអាវាពូនដបោកឲ្យកដោនោះវាទៅពាន់ចូលទៅកាយអារុននឹងទៅនៅកន្លែងកដាហ្នឹងអោយចុះស្រូវយកទៅដាក់ស៊ីនៅហ្នឹងអូកដាខឹងប្តឹងតុលាការស្អីគេដឹងតុលាការកាត់មិនខ្ចេះខ្ញុំហ៊ានកាត់ទេអាហ្នឹងស្អីគេជួយមានមានតុលាការកដាហ្នឹងមានហើយបើហើយមិនទៅទៅគេបដឲ្យកដាដល់មិនទៅវាវាមិនដឹងជួយអាណាអូអញ្ចឹងបើចាត់បងឯងវិញជួយពីណាគេអត់ជួយទេទៅជួយអាស្រូវនោះវិញអាមិនបានទៅជួយស្រូវឲ្យបានស៊ីទាំងអស់គ្នាអឺមិនបានទៅជួយស្រូវណាអាស្រូវនោះតាំងកដាប់តាំងកដាប់មកយើងជួយហ្នឹងវិញនឹងបានបានកដោផងកដាផងសោចទេអាមួយវាយស្គរនោះមកមកវាសោចអូនសោចអូនឯងអាហ្នឹងកាត់ក្តីឲ្យកដោណាអូអញ្ចឹងបានអាមុខស្រៀងកដោអាដៃតខេនេះវាទៅជួយខាងខាងអីកដានោះវិញអូអញ្ចឹងមានន័យសិនឆ្លាតបងប្អូនចេះសោយអើយក៏ចង់ដឹងម៉េចបើគាត់ណាសัตว์ឆ្លោះគ្នាក៏មករឿងឆ្ងល់ដល់ហ្នឹងឯងសัตว์ឆ្លោះគ្នានឹងសัตว์ណាមានចេះឆ្លោះគ្នាច្រើនតែបងឯងក៏មុនធ្លាប់និយាយរឿងសัตว์សัตว์ចេះលេងល្បែងសัตว์អីខ្ញុំឆ្ងល់ដែរវាមិនដែរមានហាមានខ្ញុំធ្លាប់និយាយហើយកលីងកលោងគេថាមកកាក់ក៏លេងពីកាក់ក៏លេងហ្នឹងរបៀបអ្នកក្រអូអ្នកក្រមកកាក់ក៏លេងពីកាក់ក៏លេងអើឲ្យដល់ពេលទីទុយទីទុយថាម៉េចទីទុយមេគេអអូទីទុយមេគេស៊ីមតូនៅមតូអូស៊ីមតូនៅមតូអាអាយ៉ាបែបធ្លាប់លេងជាមួយសត្វតែបានសោចហើយដល់ហើយស៊ីមតូសោមតូនឹងមេគេលើមេហ្នឹងហើយឲ្យដល់តាដេវិចអស់មកវិចនៅមកវិចអគេដាក់ទាំងមកវិចហ្មងអស់មកវិចនៅមកវិចហ្នឹងមានអីប៉ះចំបលិសអូមានបលិសទៀតហ្នឹងហើយអេចម្លែកម៉េចបលិស
ក្អាត់អូអីក្អាត់ធ្វើបលីនឹងធ្វើបលីអ្ហ្មេចមកបលីសាក់មកអូសាក់ពីរអីអ្ហ្មេចមកសាក់ពីរអីមើលខ្នងវាឆ្នោតពីរអូអូចាប់ខ្សែស្កាត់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 ចាប់ក្អែកមកចាប់ដាក់បោចាប់ដាក់បោអូក្អែកក្អែកអាចាប់កសាផាផាអូអាឡងនោះចាប់ទៅបរោចាប់ទៅបរោអត់មានរួចមួយអត់មានរួចមួយនឹងអាចចាប់ដល់ពេលនេះលេងទៅតបលក្រុមនេះណោះក្រុមអីគេក្រុមកែក្រុមខែទៅចាំកូនមន់ចាំកូនមន់កូនមន់វាចប់ជីកចប់ជីកចប់ជីកវាស្មានតែកូនមន់វាយចប់ជីកដេញមកគេចាប់ទាំងអស់គេចាប់បានទាំងអស់ចាប់ទាំងអស់ហ្នឹងអូយលោកអីលោកចាអរគុណច្រើនអីណោះបងប្អូនគាត់ចូលចិត្តវាមិនដែលរឿងសัตว์លេងល្បែងស៊ីសងវាមិនដែលមានសัตว์លេងល្បែងឥឡូវគេមិនឲ្យលេងទេហ្នឹងហើយបាទកាលណាមានលេងល្បែងវាមានគេហៅថាមានកំណត់ដល់តែចាញ់ទៅវាត្រូវលួចហក់របស់ប្លន់អីអញ្ចឹងទៅចាចាបាទហ្នឹងហើយអញ្ចឹងយើងត្រូវចេះធ្វើល្អធ្វើបុណ្យធ្វើទានណាអំពើល្អជាអាវក្រោះពិសេសណាអូកាលណាបើសិនជាយើងមានអំពើល្អយើងធ្វើល្អទៅទៅណាមកណាគេមិនដែលស្អប់ខ្ពើមយើងទេហ្នឹងហើយហ្នឹងដូចយើងមានអាវក្រោះមួយការពារអូហ្នឹងហើយតែបើនិយាយល្អអត់បាច់ពាក់ហ្មងចាចាយើងធ្វើល្អទៅហើយគេអាណិតអាសូរហើយចាចាបាទអញ្ចឹងគឺថាគួរតែយោគយល់គ្នាណាយើងខ្មែរដូចគ្នាហ្នឹងហើយមិនចង់ឲ្យឃើញការបង្ហូរឈាមទៀតទេចាអញ្ចឹងគឺថាចេះសំណេះសំណាចរចាគ្នាទៅរួបរួមគ្នាទៅគឺប្រជាជនទាំងអស់បានសុខហើយចាហើយជាពិសេសយើងឆ្នាំថ្មីនេះហ្នឹងហើយត្រូវមានគំនិតថ្មីសាមគ្គីថ្មីស្នេហាជាតិថ្មីអ្វីអ្វីចេះប្រើពាក្យសម្ដីថ្មីហ្នឹងដើម្បីដោះស្រាយបញ្ហាដើម្បីឲ្យសុខសន្តិភាពនៅអាស៊ីអាគ្នេយ៍នេះផងចាចាបាទអញ្ចឹងយើងប៉ុណ្ណឹងបានហើយណាចាបាទអញ្ចឹងសូមលាញាតិសន្តានទាំងអស់ហើយក៏សូមជូនពរជ័យសូមឆ្នាំថ្មីនេះគឺថាអវ័យអវ័យថ្មីទាំងអស់តែកុំយកប្រពន្ធថ្មីហ្នឹងហើយព្រោះអត់បានទេអាហ្នឹងហ៎ចាបាទអាហ្នឹងហើយព្រោះគឺថាខាងស្ត្រីក៏គេអត់ចង់បានប្តីថ្មីទៀតដែរចាគេហៅថាខ្មែរយើងនឹងមានប្របីនីស្រឡាញ់គ្នារហូតដល់ចាស់ប្រិតចាស់ព្រេងហ្នឹងហើយបាទអញ្ចឹងសូមជម្រាបលាចាអរគុណសូមគោរពលាអរគុណមកចំពោះលោកពុកក្រុម